កិច្ចបន្តសូមរតនាប្រធរៈផន្តិលំចាស់គ្រប់អង្គទាំងអស់តាំងចិត្តថ្វាយបង្គំចំពោះព្រះសម្មាសម្ពុទ្ធដោយសេចក្តីគោរពដោយសេចក្តីជ្រះថ្លាកាយវន្តនាកាយវន្តនាកាយវន្តនា នមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធាសនមោតស្សៈភគវៈតោអរហតោធាសនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធាសង្រិករិយានមាសកាថ្វាយបង្គំចូលមានដល់ព្រះដ៏មានព្រះភិអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរត្រង់ត្រាស់ដឹងនៅញ័យប្របីចំពោះព្រះអង្គអិនមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយយោសន្និសណោវរពោធិមូលេមេរាំងវិជ័យយោសម្ពុទ្ធិមេកាឆេអនន្តញ្ញាណោលោកតមោតាំងបណមាព្រះសម្មាសម្ពុទ្ធអង្គឯណាត្រង់កងចម្រើននៅព្រះអនាបានសតិកម្មដ្ឋានក្រមលោពោធិប្រាងដ៏ប្រសើរបានផ្ចាញ់នៅមេរាធិរាជព្រមទាំងសេនាត្រាដឹងនៅសម្មាសម្ពុទ្ធញ្ញាណមានប្រាជ្ញារកទេបំផុនគ្មានព្រះអង្គប្រសើរសូមក្រាបថ្វាយបង្គំនៅព្រះសម្មាសម្ពុទ្ធអង្គនោះដល់កោរមអដ្ឋង្គិការិយបថោចនិនាងមខាបវេសាយឧជុចមេកោសន្តិការោបណៃតោនៃយានិកោតាំងបណមាមិធម្មំប្រសាទធម្មដោយអង្គ8ប្រការជាកន្លងដំណើរនៃព្រះអរិយបុគ្គលជាម្ចាស់ជាផ្លូវដ៏ត្រង់ក្នុងកិរិយាញ៉ាងជនព្រះនិព្វានឲ្យចូលទៅកាន់ព្រះនិព្វានបានព្រះធម៌នេះជាធម៌ធ្វើឲ្យត្រជារងាប់បងនៅភ្លើងធរដ៏អណ្ដំជាកញ្ញាងសានឲ្យចែងចាសង្សារតោខ្ញុំព្រះករុណានៅព្រះសាទធម្មនោះដោយគោរមសង្ឃវិសុទ្ធោវរតេខណៃយោសាពមលាបហៃណោគុណេណេកេសមាធិបតោអនាសវោតាំងបណមាព្រះអរិយសង្ឃឯណាដ៏បរិសុទ្ធវិស័យជាទាំងខណៃយបុគ្គលដ៏ប្រសើរមានអន្ត្រីរងំគាតិកិលេសទាំងពួងបន្សាតបងហើយជាប្រសងដល់ហើយនៅកិរិយាសម្រេចដោយគុណទាំងឡាយមានអាសវធម៌មិនមានគឺថាជាប្រខៃណាស្រោបខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះអរិយសង្ឃកោរមវន្ទាមិចេតយ៉ាងសាពាំងសាបឋានេសបតថេតាំងសារិរកធាតមហាពោធិងសទាខ្ញុំសូមថ្វាយបង្គំឈ្មោះព្រះបរមចេតិយព្រមទាំងព្រះសារីរកធាតុនៃព្រះបុណ្យនិងមហាពោធិប្រឹងអានចាត់បរិស័នលើកំបងអញ្ចាលីនឹងព្រះពុទ្ធរូបតំណាងអង្គព្រះមុនីដែលឋាននៅក្រមទេឋាននានានៅទាំងអស់ដោយដែងប្រសើរខ្ពស់ដែលតែងតែរំលក់រំដតងភ័យអន្តរាយសូមឲ្យខ្ញុំបានសងរចតងផងទាំងឡាយសានត្រូវ សូមតនព្រះអរិយមេត្រីថ្លៃវេសានសូមបានឃើញធម៌ពិនសំដោយចិត្តប្រាថ្នាហងអចេវមច្ចន្តនមសនយ៉ាងនមសមានរតនាតយ៉ាងយ៉ាងអលាថាងតាសានុភាវេនហតាន្តរាយោខ្ញុំសូមនមស្ការលើកហថាអន្តរស័យបងគុំត្រៃលោកាសូមបនកងកោសលឲ្យបានដល់យើងខ្ញុំណាពេញពរស្មាធិរាដែលចលសាធំទូលាយអបមង្គក៏ទាំងឡាយឲ្យជាចិញ្ចាឆ្ងាយក្តីអន្តរាយកំបីមានដោយកម្លាំងអនុភាពបញ្ញាលៀងសម្បត្តិសានក៏មានមួដោយគុណនមស្ការត្រៃរតនាប្រសើរខ្ពស់សូមអានិសង្ឃនោដាដថាណាពានងសកេកមេចរូបេកិរិសខរតដេចន្តលេខេវិមាននេតិបេកេហវធម្មហេខេតេភូមិចាយន្តតេវិចលថលវិសមយាខកន្ធាបនិកេតដ្ឋន្តាសន្តិកេយ៉ាងសាធវមេសនន្តទេវតាទាំងឡាយដែលឋាននៅក្នុងឋានសួគ៌ដែលជាកាមភពនិងរូបភពក្តីភូមិទេវតាក្នុងតើវិមានគឺលើកំពូលភ្នំឬភ្នំដែលដៃក្តីឯដល់អាកាសក្តីនៅនេកនឹងដែននឹងស្រោក្តីនៅនេដើមប្រាសាទស្រែចំការក្តីយានឹងកន្ធមនឹងនេទាំងឡាយដែលឋាននៅនេទីតាំងទីកងឬទេមិនរៀបស្មើដែលឋាននៅក្នុងទីចិននេះក្តីសូមអញ្ជើញទេនៃពាឯណាដែលជាពាព្រះសាក្យមនីដ៏ប្រសើរដែលយើងខ្ញុំនឹងសោតឥឡូវនេះលោកអ្នកសពបរោះទាំងឡាយអំពីសំណានៃខ្ញុំដោយគោរពធម្មសវនកាឡោអាយាមភតន្តាបពិនពេលនេះជាពេលគួរនឹងស្ដាប់នៅព្រះធម៌ពុទ្ធាំសារណង្កេឆាមិធម្មំសារណង្កេឆាមិសង្ឃំមិខ្ញុំព្រះករុណាសូមដល់នៅព្រះពនព្រះធម៌ព្រះសង្ឃជាទីពឹងទីរលឹងទុតិយាមបេពុទ្ធាំសារណង្កេឆាមិទុតិយាមបេធម្មំបេសង្ឃាំសារណង្កេឆាមិខ្ញុំព្រះករុណាសូមដល់នៅព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាទីពឹងទីរលឹងជាគម្របពីដងផងតតិយាមបេពុទ្ធាំបេធម្មំសារណង្កេឆាមិតតិយាមបេសង្ឃាំសារណង្កេឆាមិខ្ញុំព្រះករុណាសូមដល់ជាទីពឹងទីរលឹកជាគម្របបីដងផងយេសន្តាសន្តិចតាទេសរណសារណាអេតលោកន្តរេវិភូមិភូមិជាវតាសាបកាលាំងទេវតាជាភូមិទេវតាក្តីមិនមែនជាភូមិទេវតាក្តីជាណាមានចិត្តស្ងប់មានព្រះរតនត្រ័យរលឹងដែលមាននៅក្នុងលោកនេះឬក្នុងចន្លោះនៃលោកជានឹកខ្វល់ខ្វាយក្នុងកិរិយាកាន់យកនៅពពន់នៃកុនសោបសោបកាលអេតេអាយន្តទេវិវរកនកមេយេតោសន្តោសន្តោសេតងមនិវរវចនាងសោតមកាំងសមកាំងសូមទេវតាទាំងឡាយនៅអញ្ជើញមកមកយ៉ាងទានទេវតាមេររាយសងសងតែមាដ៏ប្រសើរសូមអញ្ជើញមកផងសូមទេវតាជាសប្បុរសទាំងឡាយអញ្ជើញមកកាន់ទេសមាគមដើម្បីស្ដាំដ៏បវរជាធម៌ដ៏ប្រសើរលើជាហេតុនាំឲ្យកើតសេចក្តីត្រេកអរសាពេសុចាកវាលេសយាខា យ៉ាងអមហេកតាំងបញ្ញងសាពសម្បត្តិសាធកាំង បនឯណាដែលយើងបានធ្វើហើយជាបន អាចឲ្យសម្រេចនៅសម្បត្តិទាំងពួង សូមយាទាំងឡាយផង ព្រមទាំងឡាយផង ក្នុងចក្រវាលទាំងអ អនុមោទនាត្រេកអរនឹងបុណ្យនោ សាពេតាំងអនុមោទត្វាសមាគាសាសនេរតាបមាតរហេតា យានឹងទេវតានិងព្រមទាំងអស់ កាលបើបានអនុមោទនានៅគ្នាត្រេកអរក្នុងព្រះពុទ្ធសាសនា ហើយចូលប្រាចាសេចក្តីប្រហែទ្វេក្នុងការរក្សានៅព្រះពុទ្ធសាសនា ដោយឧបាយដ៏វិសេស សាសនាសច្ចលោកសាសនាបិចលោកញ្ចទេវិរាខន្តសាបតិ សូមឲ្យសេចក្តីចម្រើនកើតមានដល់ព្រះពុទ្ធសាសនាផង ដល់សាធវលោកផង ឲ្យបានសពសពការទៅ អភិបាលសានៅព្រះពុទ្ធសាសនាផង នៅសាធវលោកផង ឲ្យបានសពសពការរៀងទៅ សាធੰហន្តសុខៃសាពេបរិវារេហន្តសហសាពេញាតិភេ សពសាទទាំងអស់ ព្រមទាំងបរិវារទាំងឡាយរបស់ខ្លួន សូមឲ្យមានសេចក្តីសោកស្រួល សូមឲ្យជាអ្នកអិនមានសេចក្តីតងភ័យ ព្រមទាំងជនជាញាតិសន្តានទាំងអស់គ្នា យ៉ាងចទ្វាតសវាសានិចន្តយងសុសទេវកាចរាសង្ចន្តយន្តាបេនេវជានឹងសតេសសយេនតតកាំងកាលង្កោលាហលង្ជាតាំងយាវព្រះមនិវេសនា នាំគ្នាបាននាំគ្នាកិនរងនៅមង្គលឯណាអ12ឆ្នាំ មនុស្សនិងទេវតាទាំងនោះក្នុង10000ចក្រវាល តួខំប្រឹងកិនអកាយមឡោះ ក៏នៅតែមិនដឹងនៅរីកោលាហលនៅនៃព្រមអកាត្រឹមនោះឯង យ៉ាងលោកនិថោទេសេសេសាបបាបវិនិសនំយ៉ាងសត្វវាសង្ឃយានរិយអេវមេតិកណោបេតាំងមង្គលន្តាមភណាមហេ ព្រះបរមលោកនាត្រង់ត្រាសំដែងហើយនៅមង្គលឯណាដែលជាគ្រឿងនរជនទាំងឡាយរាប់ចំនួនមិនបាន បានរួចចាតោកទាំងពួង មនាទេវតាទាំងឡាយ យើងពោលឥឡូវនេះនៅមង្គលនោះ ដ៏ប្រកបដោយគុណមានយ៉ាងនេះជាដើម អេវមេសុតាំងសោនេះឈ្មោះមង្គលសុន បានស្ដាប់មកហើយយ៉ាងនេះថា ឯកាំងសមយ៉ាងភគវាសាវាធយ៉ាងវិហរតិចេតវនេ អនាថបណ្ឌិកាសារមេ សម័យមួយប្រដមានចេតពនជាអារាមរបស់អនាថបណ្ឌិកសេដ្ឋី ទៀបក្រុងសាវត្ថី អថខោអញ្ញតរាទេវតាភិកាន្តាយរតយាភិកាន្តវណ្ណា អោភាសេថ្វាយេនភគវេតេនុបសង្កមេបសង្កមថ្វាភគវន្តាំងអភិវេតេថ្វាឯកមន្តាំង អថាសេលំដាប់នៅឯង ដែលវេលារាត្រីបឋមយាមកន្លងទៅហើយ មានរស្មីដ៏ល្អញ៉ាំងវត្តចេតពុនជុំវិញទាំងអស់ឲ្យភ្លឺស្វាងហើយ ប្រដមានព្រះភាត្រង់គង់ក្នុងទីណា ចូលទៅដល់ហើយ ទៅថ្វាយបង្គំចំពោះអង្គព្រះដ៏មានព្រះភា ហើយឈរក្នុងទីដ៏សមគួរ ឯកមន្តាំងថេតាខោសាទេវតាភគវន្តាំង កាទេវតានៅឈរក្នុងទីដ៏សមគួរហើយ ទៅក្រាបទៅដោយពាជាគាថាយ៉ាងនេះថា បហុទេវាមនុស្សាចមង្គលានិ អចន្តយងអាកង្ខមានាសោឋានង ប្រោហិមង្គលមតមੰ សិរីសួស្តីបានកិនរងនៅមង្គលទាំងឡាយ សូមព្រះអង្គទ្រង់ព្រះមេត្តាសម្ដែងប្រាំនៅមង្គលដ៏ឧត្តម ព្រះដ៏មានព្រះភាត្រង់ត្រាសម្ដែងតពាទេវតានោះដោយពុទ្ធភាសិន។ អសេវនាចពាលានាងបណ្ឌិតានាងចសេវនាបោជាចបោចនិយានាងអេតាមៀងកលមតមងកិរិយាមិនសែបគុំនៅបកលពីលនៅបកលជាបណ្ឌិតទាំងឡាយមួយកិរិយាបូជាដល់បកលដែលគួរបូជាទាំងឡាយមួយទាំងបីនេះជាមង្គលដល់ឧត្តមបដិរូបទេសវាសោចបពេមាបណៃធិចអេតាមង្គលមតមង្គកិរិយានៅក្នុងប្រទេសដ៏សំគួរមួយភាវៈនៃបកលបានធ្វើបុណ្យតោកហើយក្នុងកាលមុនមួយដើម្បីនៃជាមង្គលដល់ឧត្តមភាឧសាចាញ់ចសបញ្ចវិនយោចសសខេតោសុភាសិតាចយាវាចាអេតាមមង្គលមតមង្គភាវៈនៃបុគ្គលមួយសិលសាគឺសេចក្តីឆ្លៀវឆ្លៀក្នុងហត្ថកម្មរបស់អ្នកបួននិងក្រហមមួយវិន័យដែលបុគ្គលសិក្សាដោយប្រពៃមួយវាចាដែលបុគ្គលពោត្រឹមត្រូវដល់ដើមទានណាញ់បតតិរាសសង្កហោអនាកលាចកម្មន្តាអេតាមង្គលមតមង្គកិរិយាបំរើនៅមេដាមួយកិរិយាកិរិយាមួយការងារទាំងឡាយដែលមិនច្របោកច្របល់មួយទាំងបួននេះជាមង្គលដល់ឧត្តមទានណាញ់ចធម្មចរិយាចញាតកាណាញ់ចសង្កហោអនវាជានិកម្មកិរិយាបរិច្ចាទានមួយកិរិយាប្រព្រឹត្តនៅធម៌មួយសេចក្តីសង្គ្រោះដល់ញាតិទាំងឡាយមួយការងារទាំងឡាយដែលមិនមានទោសមួយទាំងបួននេះជាមង្គលដល់ឧត្តមអរតីវិរតីបាបាអបមាតោចធម្មេសអេតាមង្គលមតមង្គកិរិយាមិនត្រេកអរក្នុងបាបនិងកិរិយាវាចាបាបមួយសេចក្តីសង្រួមចាកិរិយាក្នុងធម៌ទាំងឡាយមួយទាំងបីនេះជាមង្គលដល់ឧត្តមគារវោចនិវាតោចសន្តថៃចកតញ្ញតាកាលេនធម្មាសវនំអេតាមង្គលមតមង្គសេចក្តីគោរមរមមួយកិរិយាប្រព្រឹត្តបន្ទាបនៅខ្លួនមួយសេចក្តីត្រេកអរចំពោះរបស់ដែលមានមួយភាវៈនៃបុគ្គលអ្នកដឹងនៅឧបការៈដែលអ្នកដទៃតាមនៅធម៌តាមកាលមួយទាំង5នេះជាមង្គលដល់ឧត្តមខន្តិចសោវចាសតាសមណានញ្ចទេសនង្កាលេនធម្មសាកាយឆាសេចក្តីអត់ធន់មួយភាវៈនៃបុគ្គលដែលគេប្រដៅបានដោយងាយមួយកិរិយាបានឃើញបានជួបនៅសមណៈទាំងឡាយមួយធម្មសាកាយឆាគឺកិរិយានៅធម៌តាមកាលមួយទាំងបួននេះជាមង្គលដល់ឧត្តមតបោចព្រះមចរិយាចរិយសាចានទេសនំនៅពានសាចកិរិយាសេចក្តីព្យាយាមដល់នៅបាបធម៌មួយកិរិយាប្រព្រឹត្តនៅធម៌ដ៏ប្រសើរមួយកិរិយាឃើញនៅអរិយសច្ចទាំងឡាយមួយកិរិយាទាំងបួននេះជាមង្គលដល់ឧត្តមផតថាសលោកធម្មេហិចតាំងយាសនកម្មបតិអសោកាំងវិរិយ៉ាងខេមងអេតាមងបុគ្គលឯណាដែលលោកធម៌ទាំងឡាយពណ៌ត្រូវហើយមិនរំភើបញោមញោមមួយមិនមានសេចក្តីសោកមួយមានធូលីគឺរាគៈទៅប្រាហើយមួយជាចិនជាមង្គលដល់ឧត្តមអេតាទិសានិកាថ្វានសាពធម្មបរាជិតាសាពធសោថង្កាយឆន្តិតន្តេសង្មង្គលមតមន្តេទេវតាមង្គលទាំងឡាយប្រកបដូច្នេះហើយជានមិនចាចាញ់ក្នុងទីទាំងពួងទីទាំងពួងមនាទេវតាអ្នកចូលប្រកាន់ជឿថាមង្គលទាំង38ប្រការមានកិរិយាមិនសែបគុំនៅបុគ្គលពាជាដើមនៅរបស់ទេវតាជាមង្គលដល់ឧត្តមបរាភវន្តាំងបរិសੰមយ៉ាងបច្ឆាមកតមੰភវន្តាំងបឋមាគមកੰបរាភវតោមុខੰទោសួរនៅហេតុដែលគួរចម្រើនវិនាប្រស្រីក្នុងលោកសន្និវាដែលនឹងវិនាង ព្រះកោដមព្រះអង្គមានបុណ្យមេត្តានិមន្តសម្ដែងឲ្យទានធម្មជាតិដោយមកដេញដែលជាប្រធាននាំសានឲ្យមានសេចក្តីវិនាសវិជ្ជានោះ ហើយទេធម្មទេសីបគេក៏អាចស្គាល់ងាយអ្នកដែលអន្តរាយ គេក៏អាចស្គាល់ពិនអ្នកប្រាអ្នកដែលទ្រធွာស្អំធွာអិនកើនអិនកើតចម្រើនវិនិទៅមកអេតហេតាំងវិជានាមបឋមោសោបរាភវទុតិយ៉ាង យើងខ្ញុំទាំងឡាយបានដឹងជាស្ដែងវិញ្ញាណនេះឯង ព្រោះហេតុដូច្នោះក្តី វិញ្ញាណនេះបើរាប់សង្គ្រោះវិញ្ញាណនោះឈ្មោះប៉ិន ព្រះអង្គព្រះនាមភគវន្តសូមត្រង់និមន្តសម្ដែងឲ្យទានវិញ្ញាទីពីអ្វីជាប្រធាននាំសានឲ្យមានសេចក្តីវិញ្ញាហានទេសន្ទេនករតេបយ៉ាងអសតាំងធម្មរចេតិតាំងបារាភវតោមុខੰ ស្នេហាតែនឹងមនុស្សណាអសបរោតែងមិនស្រឡាញ់ពេញចិត្តទាំងអស់នឹងអ្នកសបរងគំនិតហើយទៅក៏មិនអសបរោគប់ចិត្តក្នុងធម៌ឬមួយរបស់ ហេតុនោះទាំងអស់នាំឲ្យវិនិអិតហេតាំងវិជានាមទុតិយោតតិយ៉ាងភគវាប្រោហេកੰបារាភវតោមុខੰ យើងខ្ញុំទាំងឡាយបានដឹងជាស្ដែងវិញ្ញាណនេះឯង ព្រោះហេតុដូច្នោះក្តី វិញ្ញាណនេះទីពីតនហនបបិន ព្រះអង្គព្រះនាមភគវន្តសូមត្រង់និមន្តសម្ដែងឲ្យទានវិញ្ញាទី3អ្វីជាប្រធាននាំសានឲ្យមានសេចក្តីវិញ្ញានិទ្យសីលីសភាសីលីអលសោកោថបញ្ញាណោតាំងបារាភវតោមុខੰ អ្នកដេច្រើនមួយនិយាយច្រើនមួយនឹងអ្នកឥតព្រួយអិនកិនប្រឹងប្រែងអ្នកខ្ជិលច្រអងឲ្យគេឃើញបាន ហេតុធម៌ទាំងនោះមិនជាកល្យាណនាំឲ្យខខានខានខូចប្រយោជន៍ មានជាប្រធានតិចច្រើនដោយហើយនាំបងប្រយោជន៍តាំងវិជានាមតតិយោសោបារាភវចតថាងភគវាប្រោហេកੰបារាភវតោមុខੰ យើងខ្ញុំទាំងឡាយបានដឹងហើយដូច្នោះក្តី វិញ្ញាណនេះបើរាប់សង្គ្រោះវិញ្ញាណនោះឈ្មោះទី3តនហនបបិន ព្រះអង្គព្រះនាមភគវន្តវិញ្ញាទេ4អ្វីជាប្រធាននាំសានឲ្យមានសេចក្តីវិញ្ញាយោមេតារាំងបេតារាំងវាចនកាំងកតយោបណាំង នរជនមានហើយខ្លួនមិនបានចិញ្ចឹមរក្សាមេដាបៃតាដែលចាស់ចរិយា ហេតុនោះទៅជានាំឲ្យវិនិយតហេតាំងវិជានាមចតថោភគវាប្រោហេកੰបារាភវតាមុខੰ យើងខ្ញុំទាំងឡាយបានដឹងជាស្ដែងវិញ្ញាណនេះឯង ព្រោះហេតុដូច្នោះក្តី វិញ្ញាណនេះបើរាប់សង្គ្រោះបបិន ព្រះអង្គព្រះនាមភគវន្តសូមត្រង់និមន្តសម្ដែងឲ្យទានវិនិយទី5អ្វីជាប្រធាននាំសានឲ្យមានសេចក្តីវិនិយយោព្រាមណੰសវណੰមេអញ្ញងវាបវណបកੰទេតាំងបារាភវតោមុខੰ ជនបាញ់ឆោតព្រាមឬពួកសមណាពួកស្មោមឬអ្នកដតីដតីដោយមោសាវាទឃ្លាតពៀប្របីនៅប្រធានវិជានាមបញ្ចមោសោបារាភវឆាតមង្ភគវាប្រោហេកੰបារាភវតោមុខੰ យើងខ្ញុំទាំងឡាយបានដឹងជាស្ដែងក្តីវិញ្ញាណនេះបើរាប់សង្គ្រោះវិញ្ញាណនោះឈ្មោះទី5តនហនបបិន ព្រះអង្គព្រះនាមភគវន្តសូមត្រង់និមន្តសម្ដែងឲ្យទានវិញ្ញាទី6អ្វីជាប្រធាននាំសានឲ្យមានតោបរិសោសហេរញ្ញោសភោចនោឯកោភញ្ចតិសាទោនិតាំងបារាភវតោមុខាង បរោះអ្នកមានមានប្រាចម្រើននឹងគ្រឿងអាហារលំលះរបស់ដែលឆ្ងាញ់ពិសាសិម្នាក់ឯងជាប្រធានវិនិយអិតហេតាំងវិជានាមឆាធមោកកវាប្រោហេកੰបារាភវតោមុខੰ យើងខ្ញុំទាំងឡាយបានដឹងជាស្ដែងវិញ្ញាណនេះឯង ព្រោះហេតុដូច្នោះក្តីវិញ្ញាណនេះ។ ទី6តនហនបោពិនព្រះអង្គព្រះនាមភគវន្តសូមត្រង់និមន្តសម្ដែងឲ្យទានវិនិច្ឆ័យទី7អ្វីជាប្រធាននាំសានឲ្យមានសេចក្តីវិនិច្ឆ័យតាថាធោតណាថាធោសញ្ញាតងអតិមញ្ញេតិតាំងបារាភវតោមកខាងអ្នកដែលប្រកាន់ជាទ្រាំត្រកលហើយមិនប្រមោសាច់ញាតិសន្តានអេតហេតាំងវិជានាមសាតមោសោបារាភវអដ្ឋមੰភគវាប្រោហេកੰបារាភវតោមកខាងយើងខ្ញុំទាំងឡាយបានដឹងដូច្នោះក្តីវិញ្ញាណនេះបារសង្គ្រោះវិញ្ញាណនោះឈ្មោះទី7តនហនបបិនព្រះអង្គព្រះនាមភគវន្តសូមត្រង់និមន្តសម្ដែងឲ្យទាននាំសានឲ្យមានសេចក្តីវិន័យអថៃថតោសរាថតោអាខាថតោចយោនរលៈធាំងលៈធាំងវិន័យសេតិតាំងបារាភវតោមុខੰលបែងស្រីលបែងស្រាលបែងភ្នទាំងឡាយធ្វើទ្របខ្លួនមានឲ្យអន្តរាយក៏លបែងទាំងឡាយនោះនាំវិន័យអិតហេតាំងវិជានាមៈអដ្ឋមោប្រោហេកੰបារាភវតោមកខាងយើងខ្ញុំទាំងឡាយបានដឹងជាស្ដែងវិន័យនេះឯងព្រោះហេតុដូច្នោះក្តីវិន័យនេះទី8តនហនបបិនព្រះអង្គព្រះនាមភគវន្តសូមត្រង់និមន្តសម្ដែងឲ្យទានវិន័យទី9អ្វីជាប្រធាននាំសានឲ្យមានសេចក្តីវិន័យសេហេតិរេសន្តថាវេសយាសុបតោសតេងប្រមិនត្រេកអរនឹងប្រពន្ធខ្លួនហើយទៅជាប់ជួននឹងស្រីបេសាហើយនៅទៅជានាំឲ្យវិន័យអិតហេតាំងវិជានាមានវមោសោបារាភវតសមੰភគវាប្រោហេកੰបារាភវតោមុខੰព្រោះហេតុដូច្នោះក្តីវិន័យនេះបានរាប់សង្គ្រោះវិន័យនៅឈ្មោះទី9តនហនបបិនព្រះអង្គព្រះនាមភគវន្តសូមត្រង់និមន្តសម្ដែងឲ្យទាននាំសានឲ្យមានសេចក្តីវិន័យហតីតយោបណោបោសោអានេតិតំបរតនឹងតាសាអ៊ីសានសុបតិតាំងបារាភវតោមុខាងបរោះមានវ័យដែលចាហួពេញនាំយកស្រីក្មេងមកធ្វើភរិយាហេតុនៅទៅជានាំឲ្យវិន័យអិតហេតាំងវិជានាមតសមោសោបារាភវយើងខ្ញុំទាំងឡាយបានដឹងជាស្ដែងវិន័យនេះឯងព្រោះហេតុដូច្នោះក្តីវិន័យនេះបានរាប់សង្គ្រោះវិន័យនៅឈ្មោះទី10តនហនសូមត្រង់និមន្តសម្ដែងឲ្យទានវិន័យទី11អ្វីជាប្រធាននាំសានឲ្យមានសេចក្តីវិន័យបរិសាំងវាបេតាទិសាំងអេសរិយាស្មង្ខបេតិតាំងបារាភវតោមុខាងបរោះតាំងស្រីនៅលេងខ្យាខ្ជាយឬស្រីទាំងឡាយអំពើទាំងនោះនាំឲ្យវិន័យហេតហេតាំងវិជានាមៈឯកាទសមោសោបារាភវទ្វាទសមੰភគវាយើងខ្ញុំទាំងឡាយបានដឹងជាស្ដែងវិន័យនេះឯងព្រោះហេតុដូច្នោះក្តីវិន័យនេះបានរាប់សង្គ្រោះវិន័យនៅឈ្មោះទី11តនហននិមន្តសម្ដែងឲ្យទានវិន័យទី12អ្វីជាប្រធាននាំសានឲ្យមានសេចក្តីវិន័យអបភោកមហាតណ្ហោខតយេជាយតេកលេសោចរញ្ញជនណាកើតក្នុងត្រកោជាខ្សាត់នាងខ្សនសម្បានហើយប្រាថ្នាធំចង់បានជាស្ដាញ់សោយរៀងស្ដងស្ដំហេតុនៅនឹងនាំអេតេបារាភវេលោកេបណ្ឌិតោសមវេខយារិយទេសនសម្បណ្ណោសលោកੰភយតេសេវੰដល់សត្វលោកសន្និវាកេងពីវិន័យកបរោចំរើនបារាភវសតាំងនិធេតាំងបារាភវសតចំអចមយាបច្ចវេខត្វាយ៉ាងចៃវរាំងបរិផតាំងតាំង យោនហាសបដិខេតាយដាងសមកសវេតាតបសេរងសបសាមភាសានងបដិខេតាយយវតេវហរិកោបណាបដិឆាតនាថੰបរិផតាសោនេវតវិយនវតិយនមណ្ដនេយនវិភោសនាយយវតេវអិមាសកាយាសទ្ធិយាយបណា នោកហាយតបរាណញ្ញវេតនងបដិហង្ខាមិនវញ្ញវេតនងណឧបាទេសាមិយត្រាយមេភវិសតេនវាចតាអាយមេយាបច្ចវេខេធ្វាយ៉ាងសេនាសនងបរិផតតាំងតាំងយាវតេវសៃតាសបដិខេតាតាតបសេរងសពសាមភាសានងបដិខេតាយយាវតេវតបរិសយវិណោតនងបដិសាលានរាមាតាំងអាយមេយាយោកិលណាបច្ចយភេសាចបរខារោបរិផតោសោយវតេវឧបណ្ណានងវៃយាបរិខេតាយាអាព្យាបាយចបរមតាយាតេសុខេណោវិខេមេណោហន្តសំ សាទទាំងឡាយទាំងពួងសូមឲ្យមានសេចក្តីសង ឲ្យមានសេចក្តីខ្សែម ឲ្យមានខ្លួនដល់នៅសេចក្តីសោកចោណា។ សូមកម្មាតូនរំមកឆ្កើងទាំងឡាយ ការដឹកនាំស្វាជាតិហើយនឹងចំណុចខ្លាំងខ្លាត្រង់ចំណុចឯណានីមួយនោះ ក៏សូមអធិស្ឋានណា។ ជាកិច្ចបន្ត សូមរតនាកណាលោកម្ចាស់យ៉ាំយត់កណា ដើម្បីនឹងបានអានឡើងអានបត្រៃបេដកកណា។ សូមរតនានិមន្ត។ ណាមុនគុណចាស់ផន្តិលោកចាស់ព្រះអង្គ ដើម្បីគង់សមាធិរយៈពេលខ្លី។ មើលទៅខុសមកហើយ យ៉ាងនេះលោកវិញ ដាក់ឲ្យលោក។ អហង្រីខ្ញុំបករុណាក្រោមិសូមធ្វើនមោនការនមស្ការភគវតោចំពោះព្រះមានព្រះភិក្ខអរហន្តោជាបុគ្គលគួរដល់ការបូជាសម្មាសម្ពុទ្ធស្សៈជាអ្នកត្រាស់ដឹងនៅញយធម៌ទាំងពួងដោយត្រឹមត្រូវដោយព្រះអង្គឯងតសៈអង្គនោះមូលលើដោយព្រះធម៌និងព្រះសង្ឃជារតនៈដ៏ឧត្តរដំស្មើដោយជីវិតខ្ញុំប្រកាសណាសូមនមស្ការចំពោះព្រះមង្គលធម្មកិច្ចជាព្រះគ្រូចាស់អធិការវត្តនិក្រូធវ័នកោតតឹងនិងព្រះគ្រូវជ្របញ្ញោជាព្រះគ្រូសូស្ដាំនិងព្រះគ្រូវិជាសង្វរៈជាព្រះគ្រូសូត្រឆ្វេងនៃវត្តនិក្រូធវ័នកោតតឹងដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងនិងសូមនមស្ការចំពោះព្រះថេរៈផន្ទេនិងលោកម្ចាស់គ្រប់ព្រះអង្គដោយសេចក្តីគោរពនិងដោយទឹកចិត្តជ្រះថ្លាគណៈសូមឱកាសពីព្រះថេរៈផន្ទេលោកម្ចាស់គ្រប់អង្គដើម្បីនឹងអានព្រះត្រៃបិដកព្រះត្រៃបិដកបាលីនិងសេចក្តីប្រែជាភាសាខ្មែរសតន្តបិដកអង្គត្រនិកាយតិកនិបាតទុតិយភាគទំព័រទី77ទេវទូតវៈវងដង្កៀប31មនីភិក្ខុទាំងឡាយកូនរបស់ត្រកូលទាំងឡាយណា បានបូជាមេដាបិតាក្នុងផ្ទះរបស់ខ្លួនត្រកូលទាំងនោះឈ្មោះថាប្រកបដោយព្រំមនីភិក្ខុទាំងឡាយកូនរបស់ត្រកូលទាំងឡាយណា បានបូជាមេដាបិតាក្នុងផ្ទះរបស់ខ្លួនត្រកូលទាំងនោះឈ្មោះថាប្រកបដោយពុព្វាចាអាចារ្យខាងដើមមនីភិក្ខុទាំងឡាយកូនរបស់ត្រកូលទាំងឡាយណា បានបូជាមេដាបិតាក្នុងផ្ទះរបស់ខ្លួនត្រកូលទាំងនោះឈ្មោះថាប្រកបដោយអហុណីអ្នកគួរទទួលរបស់ដែលកូនប្រុសស្រីបូជាមនីភិក្ខុទាំងឡាយពាក្យថាព្រំនោះជាឈ្មោះមេដាបិតាមនីភិក្ខុទាំងឡាយពាក្យថាពុព្វាចានោះជាឈ្មោះមេដាបិតាមនីភិក្ខុទាំងឡាយពាក្យថាអហុណីនោះជាឈ្មោះមេដាបិតាដំណើរនោះព្រោះហេតុអ្វីមនីភិក្ខុទាំងឡាយព្រោះមេដាបិតាជាអ្នកមានឧបការៈច្រើនជាអ្នកបីបាច់ថែរក្សាចិញ្ចឹមកូនជាអ្នកឲ្យកូនបានឃើញលោកនេះមេដាបិតាក្នុងលោកហៅថាព្រំផងថាពុព្វាចាផងថាអហុណីផងរបស់កូនទាំងឡាយព្រោះជាអ្នកមានជាអ្នកអនុគ្រោះនៅពពួកសត្វព្រោះហេតុនោះបណ្ឌិតត្រូវតែអ្នកមាសការធ្វើសក្ការៈមេដាបិតាទាំងនោះដោយបាយទឹកសម្ពុតទីដេកគ្រឿងដោះខាត់ទឹកងូតនិងទឹកលាងជើងបណ្ឌិតរមែងសរសើរកូននោះព្រោះការបំរើមេដាបិតានោះក្នុងលោកនេះកូននោះលុះលះលោកនេះទៅកាន់បរលោករមែងរីករាយក្នុងស្ថានសួគ៌វងដង្កៀប32លំដាប់នោះព្រះអានន្ទមានអាយុចូលទៅគាល់ព្រះមានព្រះភិក្ខលុះចូលទៅដល់ហើយក្រាបថ្វាយបង្គំព្រះមានព្រះភិក្ខហើយអង្គុយក្នុងទីដ៏សមគួរលុះព្រះអានន្ទមានអាយុអង្គុយក្នុងទីដ៏សមគួរហើយក៏ក្រាបទូលព្រះមានព្រះភិក្ខដូច្នេះថាបបិទ្ធព្រះអង្គដ៏ចម្រើនបើអហង្ការតិដ្ឋិមមង្ការតណ្ហានិងមាននានុស័យមិនមានក្នុងការប្រកបដោយវិញ្ញាណនេះផងអហង្ការតិដ្ឋិមមង្ការតណ្ហានិងមាននានុស័យមិនមានក្នុងនិមិត្តទាំងអស់ឯដល់ខាងក្រៅផងអហង្ការតិដ្ឋិមមង្ការតណ្ហានិងមាននានុស័យមិនមានដល់ភិក្ខុដែលដល់នៅចេតវិមុតនិងបញ្ញាវិមុតណាភិក្ខុក៏បីដល់នៅចេតោវិមុតនិងបញ្ញាវិមុតនោះសម្រេចសម្រាននៅយ៉ាងណាការបាននៅសមាធិមានសភាពយ៉ាងនោះក៏បីមានភិក្ខុដល់សង្ភ័យទោសក៏បីមានដល់ភិក្ខុដែលឬមនីអានន្ទបើអហង្ការតិដ្ឋិមមង្ការតណ្ហានិងមាននានុស័យមិនមានក្នុងកាយដែលប្រកបដោយវិញ្ញាណនេះផងអហង្ការតិដ្ឋិមមង្ការតណ្ហា និងមាននានុស័យមិនមានក្នុងនិមិត្តទាំងអស់ឯដខាងក្រៅផងអហង្ការតិដ្ឋិមមង្ការតណ្ហានិងមាននានុស័យមិនមានដល់ភិក្ខុដែលដល់នៅចេតោវិមុតនិងបញ្ញាវិមុតណាភិក្ខុគប្បីដល់នៅចេតោវិមុតនិងបញ្ញាវិមុតនោះសម្រេចសម្រានទៅសម្រេចសម្រាននៅយ៉ាងណាការបាននៅសមាធិមានសភាពយ៉ាងនោះគប្បីមានដល់ភិក្ខុដែរបបិទ្ធព្រះអង្គដ៏ចម្រើនអហង្ការតិដ្ឋិមមង្ការតណ្ហានិងមាននានុស័យមិនមានក្នុងកាយប្រកបដោយវិញ្ញាណនេះផងអហង្ការតិដ្ឋិមមង្ការតណ្ហានិងមាននានុស័យមិនមានក្នុងនិមិត្តទាំងអស់ឯដល់ខាងក្រៅផងអហង្ការតិដ្ឋិមមង្ការតណ្ហានិងមាននានុស័យមិនមានដល់ភិក្ខុដែលបាននៅចេតោវិមុតនិងបញ្ញាវិមុតនោះសម្រេចសម្រាននៅយ៉ាងណាការបាននៅសមាធិមានសភាពយ៉ាងនោះគប្បីមានដល់ភិក្ខុតើដូចម្ដេចមនីអានន្ទភិក្ខុក្នុងសាសនានេះមានសេចក្តីត្រេះរិះដូច្នេះថាធម្មជាតិដែលហៅថាស្ងប់ធម្មជាតិដែលហៅថាឧត្តមនោះគឺការស្ងប់រងាប់សង្ខារទាំងអស់ការលះបង់ឧបធិទាំងអស់ការអស់តណ្ហាការប្រាសចាករាគៈការរលត់គឺព្រះនិព្វាននឹងឯងមនីអានន្ទអហង្ការតិដ្ឋិមមង្ការតណ្ហានិងមាននានុស័យមិនមានក្នុងការប្រកបដោយវិញ្ញាណនេះផងអហង្ការតិដ្ឋិមមង្ការតណ្ហានិងមាននានុស័យមិនមានក្នុងនិមិត្តទាំងអស់ឯដល់ខាងក្រៅផងអហង្ការតិដ្ឋិមមង្ការតណ្ហានិងមាននានុស័យមិនមានដល់ភិក្ខុដែលបាននៅចេតោវិមុតនិងបញ្ញាវិមុតណាភិក្ខុគប្បីបាននៅចេតោវិមុតនិងបញ្ញាវិមុតនោះសម្រេចសម្រាននៅយ៉ាងណាការបាននៅសមាធិមានសភាពយ៉ាងនោះគប្បីមានដល់ភិក្ខុយ៉ាងនេះឯងមនីអានន្ទពាក្យថាបុគ្គលណាដឹងច្បាស់នៅរបស់ខ្លួននិងរបស់ជនដទៃក្នុងលោករមែងមិនមានសេចក្តីញាប់ញ័រក្នុងអារម្មណ៍នីមួយទេតថាគតពោថាបុគ្គលនោះស្ងប់រងាប់ប្រាសចាកផ្សែងគឺទុច្ចរិតមិនមានសេចក្តីទុក្ខមិនមានតណ្ហាបានឆ្លងជាតិគឺចរិយាហើយដូច្នេះនេះដែលតថាគតពោហើយក្នុងពុណកបញ្ហាបរាយណវៈសំដៅហេតុនោះឯងវងដង្កៀប33គ្រានោះព្រះសារីបុត្រមានអាយុចូលទៅគាល់ព្រះមានព្រះភិក្ខលុះចូលទៅដល់ថ្វាយបង្គំព្រះមានព្រះភិក្ខហើយអង្គុយក្នុងទីដ៏សមគួរលុះព្រះសារីបុត្រមានអាយុអង្គុយក្នុងទីដ៏សមគួរហើយព្រះមានព្រះភិក្ខបានត្រាស់ដូច្នេះថាមនាសារីបុត្រតថាគតសំដែងធម៌ដោយបំរួញខ្លះមនាសារីបុត្រតថាគតសំដែងធម៌ដោយពឹស្ដាខ្លះមនាសារីបុត្រតថាគតគួរសំដែងធម៌ទាំងបំរួញទាំងពឹស្ដាខ្លះត្បិតថាពួកបុគ្គលអ្នកយល់ធម៌រកបានដោយកម្របបិទ្ធព្រះមានព្រះភិក្ខជាការគួរនឹងសំដែងធម៌នោះហើយបបិទ្ធព្រះសុគតជាការគួរនឹងសំដែងធម៌នោះហើយប្រសិនបើព្រះមានព្រះភិក្ខសំដែងធម៌ដោយសង្ខេបក្តីសំដែងធម៌ដោយពឹស្ដាក្តីសំដែងធម៌ដោយទាំងសង្ខេបទាំងពឹស្ដាក្តីពួកអ្នកយល់ធម៌គង់នឹងមានមនាសារីបុត្រហេតុនោះភិក្ខុក្នុងសាសនានេះត្រូវសិក្សាយ៉ាងនេះថាអហង្ការតិដ្ឋិមមង្ការតណ្ហានិងមាននានុស័យនិងមានក្នុងកាយប្រកបដោយវិញ្ញាណនេះផងអហង្ការតិដ្ឋិមមង្ការតណ្ហានិងមាននានុស័យនិងមិនមានក្នុងនិមិត្តទាំងអស់ឯដល់ទាំងអស់ឯដល់ខាងក្រៅផងអហង្ការតិដ្ឋិមមង្ការតណ្ហានិងមាននានុស័យមិនមានដល់ភិក្ខុដែលបានចេតោវិមុតនិងបញ្ញាវិមុតណាយើងនឹងបាននៅចេតោវិមុតនិងបញ្ញាវិមុតនោះសម្រេចសម្រាននៅមនាសារីបុត្រអ្នកត្រូវសិក្សាយ៉ាងនេះចោះមនាសារីបុត្រកាលណាភិក្ខុមិនមានអហង្ការតិដ្ឋិមមង្ការតណ្ហានិងមាននានុស័យក្នុងកាយប្រកបដោយវិញ្ញាណនេះផងមិនមានអហង្ការតិដ្ឋិមមង្ការតណ្ហានិងមាននានុស័យក្នុងនិមិត្តទាំងអស់ឯដល់ខាងក្រៅផង អហង្ការទិដ្ឋិមមង្ការតណ្ហា និងមាននានុស័យមិនមានដល់ភិក្ខុដែលបានចេតោវិមុតនិងបញ្ញាវិមុតណាភិក្ខុរមែងបាននៅចេតោវិមុតនិងបញ្ញាវិមុតនោះសម្រេចសម្រាននៅមនាសារីបុត្រភិក្ខុនេះតថាគតហៅថាបានផ្ដាច់ផ្ដើនៅតណ្ហាគាស់រំលើងនៅសង្យោចនៈបានធ្វើនៅទីបំផុតទុកព្រោះត្រាស់ដឹងនៅកិរិយាលះបង់ម្នាក់ដោយឧបាយដ៏ល្អមនាសារីបុត្រពាក្យថាតថាគតសំដែងនៅការលះបង់កាមសញ្ញានិងតោមនោះទាំងពីរផងការនៅការបន្តបងថៃអ្នកផងនៅការហាមខាត់កុចៈផងនៅធម៌ដ៏ស្អាតដោយឧបេក្ខានិងសតិផងនៅប្រធាននៃសេចក្តីត្រេះរិះធម៌ផងនៅការរួចស្រឡះដោយអរហត្តផលផងថាជាការទំលាយបងនៅអវិជ្ជាដូច្នេះនេះដែលតថាគតពោលហើយក្នុងឧតយបញ្ហាបរាយណវៈសំដៅហេតុនេះឯងវងដង្កៀប44មនាភិក្ខុទាំងឡាយធម្មជាតិ3នេះជាហេតុឲ្យកើតកម្មធម្មជាតិ3តើដូចម្ដេចគឺលោភៈជាហេតុឲ្យកើតកម្មមួយទោសៈជាហេតុឲ្យកើតកម្មមួយមោហៈជាហេតុឲ្យកើតកម្មមួយមនាភិក្ខុទាំងឡាយកម្មណាដែលបុគ្គលធ្វើព្រោះលោភៈកើតអំពីលោភៈមានលោភៈជាហេតុមានលោភៈជាដែនកើនអត្តភាពបុគ្គលនោះកើតក្នុងទីណាកម្មនោះរមែងឲ្យផលក្នុងទីនោះកម្មនោះឲ្យផលក្នុងទីណាបុគ្គលរមែងទទួលផលនៃកម្មនោះក្នុងទីនោះគឺអត្តភាពជាបច្ចុប្បន្នឬអត្តភាពដែលកើតបន្ទាប់ឬអត្តភាពដទៃដែលអន្ទោលតទៅទៀតមនាភិក្ខុទាំងឡាយកម្មណាដែលបុគ្គលធ្វើហើយព្រោះទោសៈកើតអំពីទោសៈមានទោសៈជាហេតុមានទោសៈជាបច្ច័យអត្តភាពរបស់បុគ្គលនោះកើតក្នុងទីណាកម្មនោះរមែងឲ្យផលក្នុងទីនោះកម្មនោះឲ្យផលក្នុងទីណាបុគ្គលរមែងទទួលផលរបស់កម្មនោះក្នុងទីនោះគឺអត្តភាពជាបច្ចុប្បន្នក្តីអត្តភាពដែលកើតបន្ទាប់ក្តីអត្តភាពដទៃដែលអន្តោតទៅទៀតក្តីមនាភិក្ខុទាំងឡាយកម្មណាដែលបុគ្គលធ្វើហើយដោយមោហៈកើតអំពីមោហៈមានមោហៈជាហេតុមានមោហៈជាបច្ច័យអត្តភាពរបស់បុគ្គលនោះកើតក្នុងទីណាកម្មនោះរមែងឲ្យផលក្នុងទីនោះកម្មនោះរមែងឲ្យផលក្នុងទីណាបុគ្គលរមែងទទួលផលរបស់កម្មនោះក្នុងទីនោះគឺអត្តភាពជាបច្ចុប្បន្នក្តីអត្តភាពដែលកើតបន្ទាប់ក្តីអត្តភាពដទៃដែលអន្តោតទៅទៀតក្តីមនាភិក្ខុទាំងឡាយដូចពូជដែលមិនបែកមិនស្អុយមិនខូចដោយខ្យល់និងកម្ដៅថ្ងៃប្រកបដោយខ្លឹមសារជាគ្រាប់មានសាច់ពេញលេញគេទុកដាក់ស្រួលបួលដែលបុគ្គលសាបព្រោះលើទីដែលព្យួររស់ល្អក្នុងស្រែមានជីជាតិភ្លៀងសោតក៏ផ្ដល់ធាតុទឹកដោយស្រួលមនាភិក្ខុទាំងឡាយបើពូជទាំងនោះសំប្រកបយ៉ាងនេះដល់នៅការលូតលាស់ដោះដាលបែកគុំយ៉ាងណាមិញមនាភិក្ខុទាំងឡាយកម្មណាដែលបុគ្គលធ្វើព្រោះលោភៈកើតអំពីលោភៈមានលោភៈជាហេតុមានលោភៈជាបច្ច័យអត្តភាពរបស់បុគ្គលនោះកើតក្នុងទីណាកម្មនោះរមែងឲ្យផលក្នុងទីនោះកម្មនោះឲ្យផលក្នុងទីណាបុគ្គលរមែងទទួលផលរបស់កម្មនោះក្នុងទីនោះគឺអត្តភាពក្នុងបច្ចុប្បន្នក្តីអត្តភាពដែលកើតបន្ទាប់ក្តីអត្តភាពដទៃដែលអន្តោទៅក្តីកម្មណាដែលបុគ្គលធ្វើព្រោះទោសៈពេលកម្មណាដែលបុគ្គលធ្វើព្រោះមោហៈពេលក្នុងអត្តភាពដទៃដែលអន្តោតទៅទៀតក្តីមនាភិក្ខុទាំងឡាយធម្មជាតិ3នេះឯងជាហេតុឲ្យកើតកម្មទាំងឡាយក៏យ៉ាងនោះដែរវងដង្កៀប35មនាភិក្ខុទាំងឡាយធម្មជាតិ3នេះជាហេតុឲ្យកើតកម្មទាំងឡាយកម្មធម្មជាតិ3តើដូចម្ដេចគឺអលោភៈជាហេតុឲ្យកើតកម្មទាំងឡាយមួយអទោសៈជាហេតុឲ្យកើតកម្មទាំងឡាយមួយអមោហៈជាហេតុឲ្យកើតកម្មទាំងឡាយមួយមនាភិក្ខុទាំងឡាយកម្មណាដែលបុគ្គលធ្វើព្រោះអលោភៈ កើតអំពីអលោភៈមានអលោភៈជាហេតុមានអលោភៈជាបច្ច័យបើសេចក្តីលោភៈមិនមានហើយកម្មនោះឈ្មោះថាបុគ្គលបានលះបង់យ៉ាងនេះជាកម្មមានឫសគល់ផ្ដាច់ផ្ដិលហើយធ្វើមិនឲ្យដោះទៀតបានដូចជាត្នោតកំបុតកធ្វើមិនឲ្យមានពូជជាកម្មមិនកើតតទៅទៀតជាធម្មតាមនាភិក្ខុទាំងឡាយកម្មណាដែលបុគ្គលធ្វើព្រោះអទោសៈកើតអំពីអទោសៈមានអទោសៈជាហេតុមានអទោសៈជាបច្ច័យកើតកាលបើទោសៈមិនមានហើយកម្មនោះឈ្មោះថាបុគ្គលបានលះបង់យ៉ាងនេះជាកម្មមានឬផ្ដាច់ផ្ដិលហើយធ្វើមិនឲ្យដោះទៀតបានដូចជាត្នោតកំបុតកធ្វើមិនមានពូជមិនឲ្យមានពូជជាកម្មមិនកើតតទៅទៀតជាធម្មតាមនាភិក្ខុទាំងឡាយកម្មណាដែលបុគ្គលធ្វើព្រោះអលោភអមោហៈកើតអំពីអមោហៈមានអមោហៈជាហេតុមានអមោហៈជាបច្ច័យកាលបើមោហៈមិនមានហើយកម្មនោះឈ្មោះថាបុគ្គលបានលះបង់ហើយយ៉ាងនេះជាកម្មមានឫសគល់ផ្ដាច់ផ្ដិលហើយធ្វើមិនឲ្យដោះទៀតបានដូចជាត្នោតកំបុតកធ្វើឲ្យវិនាសជាកម្មមិនកើតតទៅទៀតជាធម្មតាមនាភិក្ខុទាំងឡាយដូចជាពូជដែលមិនបែកមិនស្អុយមិនវិនាសដែលដោយខ្យល់និងកម្ដៅថ្ងៃប្រកបដោយខ្លឹមសារគេទុកដាក់ល្អបុរសក៏បីដុតនៅពូជនោះដោយភ្លើងដុតដោយភ្លើងរួចហើយធ្វើជាខ្ជុងមកម៉ត់ធ្វើជាខ្ជុងម៉ត់រួចហើយក៏បាច់ទៅក្នុងខ្យល់ដ៏ខ្លាំងក្តីបណ្ដែតក្នុងស្ទឹងដែលមានខ្យល់ដែលមានខ្សែទឹកហូរត្របាញ់ក្តីមនាភិក្ខុទាំងឡាយបើពូជទាំងនោះត្រូវគេបំផ្លាញយ៉ាងនេះមុខជានឹងមានកំណើតផ្ដាច់ផ្ដិលធ្វើមិនឲ្យកើតទៀតបានដូចជាត្នោតកំបុតកធ្វើឲ្យវិនាសជាពូជមិនកើតតទៅទៀតជាធម្មតាយ៉ាងណាមិញមនាភិក្ខុទាំងឡាយយ៉ាងនេះដែរកម្មណាដែលបុគ្គលធ្វើព្រោះអលោភៈកើតអំពីអលោភៈមានអលោភៈជាហេតុមានអលោភៈជាបច្ច័យកាលបើលោភៈមិនមានហើយកម្មនោះឈ្មោះថាបុគ្គលបានលះបង់ហើយយ៉ាងនេះជាកម្មមានឫសគល់ផ្ដាច់ផ្ដិលហើយធ្វើមិនឲ្យដោះទៀតបានដូចជាត្នោតកំបុតកធ្វើឲ្យវិនាសជាកម្មមិនកើតតទៅទៀតជាធម្មតាកម្មណាដែលបុគ្គលធ្វើព្រោះអទោសៈពេលកម្មណាដែលបុគ្គលធ្វើព្រោះអមោហៈពេលធ្វើឲ្យវិនាសជាកម្មមិនកើតតទៅទៀតជាធម្មតាមនាភិក្ខុទាំងឡាយធម្មជាតិ3នេះឯងជាហេតុឲ្យកើតកម្មទាំងឡាយបុគ្គលពៀជាអ្នកមិនដឹងច្បាស់នៅកម្មដែលកើតអំពីលោភៈកើតអំពីទោសៈកើតអំពីមោហៈកម្មណាដែលបុគ្គលនោះធ្វើហើយទោះតិចក្តីច្រើនក្តីបុគ្គលនោះត្រូវរងកម្មនោះក្នុងអត្តភាពនេះឯងវត្ថុដតីមិនមានទេព្រោះហេតុនេះហេតុនោះហើយហេតុនោះភិក្ខុណាជាអ្នកដឹងរមែងមិនធ្វើនៅកម្មដែលកើតអំពីលោភៈផងទោសៈផងមោហៈផងភិក្ខុនោះឈ្មោះថាញ៉ាំងវិជាឲ្យកើតឡើងហើយលះបង់នៅទុក្គតិទាំងអស់បានសូមអនុមោទនាខ្ញុំកណាសូមកម្មាទោសក្នុងការអានទៅខុសតាក់ឬមិនសមប្រកបណាមួយសូមខន្តីអភ័យអត់ទោសមុនផន្ទេលោកចាស់គ្រប់អង្គដើម្បីកម្មាទោសទោឯណាដែលខ្ញុំព្រះករុណាធ្វើឲ្យផ្លេសផ្លាន់ហើយក្នុងព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់ព្រះធម៌ព្រះសង្ឃជាម្ចាស់អត់នៅទោនោដល់ខ្ញុំព្រះករុណាកាយវន្តនា។